ប៉ុន្តែខ្ញុំបកមកត្រឡប់មកអ្វីដែលតាក់ទិនជាមួយនឹងអស់លោកកំពុងតែធ្វើការជំរុញកំណើនសេដ្ឋកិច្ចការបង្កើតការងារធ្វើបានផ្តល់ឱកាសឲ្យកម្ពុជារីកចម្រើននៅមានការងារមួយទៀតដែលអស់លោកបានដើរតួនាទីយ៉ាងច្រើននោះគឺសិល្បៈនៃការចែកចំណេញដែលអស់លោកបាននឹងកំពុងធ្វើហើយលើយើងពិនិត្យទៅលើខ្ញុំលើកលើចំណុចខ្លះយកមកនិយាយសាលារៀននៅទូប្រទាំងប្រទេសស្ទើរតែពាក់កណ្ដាលជាសាលារៀនដែលចូលរួមកសាងដោយសប្បុរសជនកម្ពុជានេះជាចំណុចពិសេសនៃអ្នកមានទ្រព្យសម្បត្តិឬអុកញ៉ាអ្នកអុកញ៉ាបច្ចុប្បន្នតើបានចូលរួមកសាងយ៉ាងច្រើនទៅលើតាក់ទិនទៅនឹងវិស័យអប់រំដែលកំពុងតែធ្វើការបណ្ដុះបណ្ដាលប្រជាជនរាប់លាននេះវាជាការឆោតល្ងង់ហើយមានចរិតបំផ្លិចបំផ្លាញដែលយកអ្នកមានធ្វើជាសត្រូវខ្ញុំមិនធ្វើដូច្នោះទេអ្នកទាំងឡាយចាត់ទុកថាខ្ញុំបោកអ្នកទាំងអស់គ្នាក៏បានដែរខ្ញុំតែងតែអំពាវនាវឲ្យអ្នកទាំងអស់គ្នាចូលរួមនៅក្នុងការកសាងនៅអ្វីដែលជាសមិទ្ធផលនៃសង្គមជាតិនៅក្នុងដំណាក់កាលដែលយើងខ្វះសាលាសប្បុរសជនបានចូលរួមច្រើនណាស់ទៅលើការកសាងសាលារៀនហើយអ្នកដែលចូលរួមកសាងសាលារៀននោះក៏បានទទួលតួនាទីជាអុកញ៉ាឬអ្នកអុកញ៉ាសមិទ្ធផលច្រើនទៀតជាផ្លូវថ្នល់ជាសាលាជាមន្ទីរពេទ្យជាអណ្ដូងទឹកស្រះទឹកជាវត្តអារាមមានច្រើន